ច្រៀងបទបុរាណមួយទៅអូនៅសំណោះជាទៀតចាយើងបុរាណទៅច្រៀងសម័យអូបងឲ្យចាំបានជំនឿបុរាណខ្ញុំនឹកឃើញហ៎បងម៉េចសនុកតាស្មៀនឈិននិងសនុកយាយសារ៉ាំប៉ាក់ហើយបងឲ្យធ្វើតាស្មៀនឈិនហ្នឹងខ្ញុំធ្វើយាយសារ៉ាំប៉ាក់ច្រៀងបទលលកសអេគាត់ស្លាប់ហើយឲ្យខ្ញុំធ្វើគាត់វិញកើតគាត់ណាកាត់ទំនុកបោះគាត់ណាអូទំនុកហ្នឹងទៅគាត់មិនឈួតទៅឈួតទៅអីហ្នឹងហើយអ្នកឯងក៏ប្រលមាត់ពេកអ្នកយេហៅខ្ញុំទៅឈួតទំនុកបោះគាត់បាទចាបាត់លលកសកាលនោះគាត់ជៀងតែ3ដងវិញហើយយើងច្រាំជៀងណាឥឡូវយើងជៀងភ្លេងខ្សែនេះយើងយកមកឆ្នៃសុំភ្លេងបើក្បាលពីទឹកមើលThank you.
ចាស់ចាស់ចាស់អូនអើយយ៉ាងណាក៏ម្ចាស់បែបផងទោះបីយ៉ាងណាក៏ទៅចុះក្នុងមួយឆាកជីវិតរបស់អូនអូនបានប្រាប់ខ្ញុំចិត្ត